មិនសួរចាំបាទជំរាបសួរសូមអញ្ជើញចូលរួមជួយកំសាន្តជាមួយខ្ញុំណាបងប្អូនបាទត្រន់តែបានឃើញភ្លៀមចិត្តរៀមគួចស្នេហាតែមិនដឹងទីបានមេតាដែរឬអីរៀមចង់ដឹងណាស់ស្រីតាទីស្អីប្រណីឬទេអមកមាស្នាយបណ្ដូចិត្តអូនស្ម័គ្រមិនបានទេត្រង់ស្នេហ៍សូមអាណិតតំមកចង់ស្នេហ៍ស្និទ្ធណាស់ដេកដិននឹងរូរៀមមងពិតជាស្មងជឿចង់ណាលួនឡងកុំខ្លាចរៀមប្រែក្នុងអើយឲ្យអូនរងទុកខាពិតជាអត់សាវាមិនមុំសាទេណាស្រស់ស្រីអើងើយតែវាយប្រណីរៀមផងចុងស្នេហ៍អោដូចគេទៅឋានទេវតាអើងើយនេះគឺវាស្នេហ៍របស់យើងចាសសូមអរគុណច្រើនដែលបានចូលរួមអរគុណ